នេះជាសកម្មភាពនៅកម្ពុជាក្រមគេហៅថាឆ្លោកពីដើមធ្លាប់ឃើញស្ទូងមែនតែឥឡូវគេមានឆ្លោកប្រុសគេប្រុសស្រុតធម្មតាគេអត់ស្ទូងប៉ុន្តែនៅកម្ពុជាមិនដឹងគេហៅថាយ៉ាងណាទេណានេះសកម្មភាពនេះនៅកម្ពុជាមិនដឹងហៅម៉េចអត់នៅកម្ពុជាក្រមគេហៅថាឆ្លោកហេតុអ្វីហៅឆ្លោកប្រុសអីយកពីកន្លែងក្រាស់នេះយកទៅដាក់កន្លែងស្ដើងមើលដូចខាងនោះវិញលហអានេះនេះអត់មានស្រោកន្លែងនោះក៏ប្រអត់ដនចឹងដាក់ពីកន្លែងក្លះក្រាស់នេះយកទៅឆ្លោកឲ្យចិត្តឲ្យស្មើគ្នាគេហៅថាឆ្លោកដល់នៅកម្ពុជាមិនដឹងហៅអីទេអានេះអឺសម័យលោកមេក្មេងបានសូសកលខាងសកម្មភាពសុខស្រេមិនឯដូចជាទៅពង្រៀននៅសកាសាលាបឋមសិក្សាអញ្ចឹងសួរក្មេងៗថាសកលស្ទូងទេអត់ដឹងដឹងតែឆ្លោកហើយសកលជ្រួតស្រោទេអត់ដឹងដឹងតែកាត់នេះសកម្មភាពសុខស្រេមួយចំនួនលោកក្មេងៗអត់សូវដឹងដែរនេះសកម្មភាពឆ្លោកស្រោនៅស្រុករោងវាលខាងនោះឃើញវត្តរោងវាលបាទរងវា